គីឡូក្រាមកម្ពស់1ម៉ែត្រ75អាយុ21ឆ្នាំធ្លាប់ប្រកួតនៅលើសៃមានចំនួន90ដងឈ្នះ80ដងចាញ់7ដងនិងស្មើ3ដងផ្ដួលគូប្រកួតឲ្យសន្លប់ចំនួន35ដងមកពីក្លឹបប្រដាល់កងពលតូចចាត់យោគតបពិសេស911ស្រុកកំណើដូនភូមិត្រពាំងពូឃុំភ្នំតូចស្រុកបដងខេត្តកំពង់ស្ពឺក្រុមហាត់កលុកហងសឿនលោកលោកស្រីនៅកញ្ញាសូមណែនាំឲ្យស្គាល់លើចត្រាគោលឃីវស្លៀកខោពណ៌ខៀវទម្ងន់60គីឡូក្រាមដូចគ្នាកម្ពស់1ម៉ែត្រ75ដូចគ្នាអាយុ19ឆ្នាំធ្លាប់ប្រកួតលើសៃវៀតចំនួន54ដងឈ្នះ47ដងចាញ់5ដងស្មើ2ដងផ្ដួលគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតចំនួន17ដងមកពីក្លឹបប្រដាល់សមាគមកីឡាប្រដាល់ក្រសួងការពារជាតិស្រុកកំណើតក្នុងភូមិក្រចាប់ឃុំព្រៃខ្លាស្រុកស្វាយអន្ទោខេត្តព្រៃវែងក្រុមហាត់កលុកធុនសុភាលោកលោកស្រីនៅកញ្ញាសូមណែនាំឲ្យស្គាល់លន់បញ្ញាចឹងបាទអរគុណច្រើនបាទបាទតែថ្លៃដែរណាខ្សែក្រវ៉ាត់ហ្នឹង7,000មួយហ្នឹងបាទបាទចិត្តមកតលឹងខ្សែក្រវ៉ាត់ប្រាក់នេះក៏ថ្លៃដែរអញ្ចឹងកែលបាទឲ្យគ្នាមួយសិនមុនប្រកួតបាទត្រៀមប្រុងព្រៀបប្រកួតប្រដាល់គុនខ្មែរគូណាដាំខ្សែក្រវ៉ាត់មាសវគ្គផ្ដាច់ព្រាត់ទឹកទី1បាទលោកលោកស្រីកញ្ញានិងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងឈានចូលមកដល់ការប្រកួតផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់មាសទឹកទី1បង្គោលក្រហមអូយបង្គោលគៀវស្វាគមបង្គោលក្រហមក៏សងមួយវិញលោកម្ដាយស្ដាំគឺថាអ្វីដែលទៅឆាប់ក៏មកឆាប់ឆ្វេងម្ដាយនេះបាច់ទឹកចាយឆ្វេងមកជើងទៀតអូយល្អមែនតើធាក់ស្ដាំមកជើងលន់បញ្ញាក៏មិនអន់មិនជាខ្សោយប្រមាណបើខ្សោយមិនគេឡើងផ្ដាច់ព្រាត់បានណែស្ដាំមកអូយក៏ស្ដាំមួយទៀតតែទស្សនិកជនយើងអាចជួយខមមិនឬក៏ share មកដើម្បីលើកស្ទួយនៅវិស័យសិល្បៈគុនខ្មែរយើងឲ្យបងប្អូនប្រជាពលរដ្ឋយើងបានដឹងនៅព័ត៌មានក៏ដូចជាផ្សព្វផ្សាយសិល្បៈបាយគុនយើងជូនទៅដល់បរទេសស្ដាំមួយដៃលោកស្ដាំមួយដៃទៀតហើយចត្រាទៅហើយទាញកកមកណែសំខាន់កំពស់វាស្មើគ្នាអេហ្មងហ៎បាទ13K ជាងហើយទស្សនិកជនយើងទស្សនាច្រើនឆ្ងាយជួងស្រាំសងអាស្រាំមួយវិញគ្រាកជាប់អូហូយលោកអាញាកណាលោករិទ្ធីណាបំបែកបាទកម្ពស់ 1.75 ដូចគ្នាល្មមវៃបាទគីឡូស្មើគ្នាទៀតឆ្វេងស្ដាំអូយទាញកកមកណែទាញជួងឡូវហើយជួងស្រាំជួងស្រាំសងលោកជួងស្រាំលើចត្រាជួងស្រាំលើចត្រាហើយរញអឹបទៅនឹងអាដីអ្នកសង្វៀនផ្ទាស់ជើងផ្ទាស់ជើងក៏អាញាកណ្ដាញែកយើងអាចថាញែកទៅមកញែកតែញែកហើយចូលវិញបាទលើស្គរកស៊ូអញ្ចឹងបាទតបស្ដាំមួយទៀតអូយលូនបញ្ញាធាក់ស្ដាំលូនបញ្ញាណាបញ្ញាមែនអូឆ្វេងបិទខុំបានអូស្ដាំម្ដាយចូលមុខខៅឆ្វេងមិនតន់ណាលោកស្ដាំម្ដាយទៀតតបស្ដាំខាងក្រោមប៉ះស្មងជើង
នៅលើសង្វៀនគេនិយាយថា No Mercy បាទស្ដាំឲ្យឆ្វេងទៀតពីដៃសួនអើឆ្វេងមួយទៀតដកស្ដាំមកជើងទៀតអូឆ្វេងមួយទៀតអូយជង្គង់ស្ដាំមួយចូលចកេះជង្គង់ឆ្វេងមួយសងជង្គង់ស្ដាំមួយទៀតរុញចេញជង្គង់ស្ដាំអាយអូយលន់បញ្ញាក៏ល្អអាទោះរុញចេញរៀងខ្លួនលោកស្ដាំឲ្យទត់ឆ្វេងមកជើងទៀតណែណាធាក់ស្ដាំមកជើងទៀតអេមែនទេឡាយត្រាស្ដាំឆ្វេងទត់ឆ្វេងមួយទៀតលន់បញ្ញាក៏មិនទាន់ដល់ឈឺហៅស្ដាំមួយចុកគុណទៅទៀតទត់ស្ដាំមួយជើងទៀតចូលចង្កេះក្រៀកកកជង្គង់ឆ្វេងមួយចូលណែនណាស់បាទលន់ញ៉ាក៏ល្អដែរគ្នាមិនថាបញ្ញាអត់ជង្គង់ឆ្វេងមួយចូលដែរគ្នាបាទ25វិនាទីចុងក្រោយឆ្វេងមួយជើងហើយក៏ជង្គង់ទត់ឆ្វេងមួយជើងទៀតចូលស្ដាំលោស្ដាំតិចតិចដើរចូលមួយមួយឆ្វេងស្ដាំពីដៃស្ទួនឆ្វេងដៃទៀតកែឆ្វេងមួយទៀតអូយអូយមួយ2 3 4 5 6 7 8ទៅរួចចប់ទឹកទី1យឺតនៅក្នុងទឹកទី1ដើមដើមទឹកមានទៅមានមកដែរប៉ុន្តែកន្លែងនេះគឺថាឆ្វេងបណៃហើយក៏ជង្គង់ស្ដាំមួយទៀតបោះឡៅចត្រាបាទកពស់កពោសបាក់សបាគ្នាតែចត្រាចាញ់ជង្គង់មកបានពេញពេញល្អណាស់បាទមែនថាបញ្ញាមិនឈឺទេឈឺប៉ុន្តែអ្នកបណ្ដាលគ្នាទ្រាំបាទឆ្វេងបណៃទៀតកិច្ចផុតបន្តិចឆ្វេងបណៃស្ដាំបណៃចត្រាណែយាមកឆ្វេងបណៃទៀតចុងក្រោយនឹងងីងើហើយក៏កែងចុងក្រោយនេះដូចច្រានទៅបន្ថែមព្រោះគ្នាកំពុងតែទុនទៅដល់ហើយបាទឈានចូលដល់គុណកំៃគូណដាំសេក្រវ៉ាត់នេះវាឯកជនរងមមធនអាកាសទីគ្រប់កលាទេសៈរបស់ដាក់ជាទីទំនើបរបស់ជំនុំអូស្ត្រាលីបទទេដាំសង្ដានអន្តរជាតិ ISO 9001:2015ស្រាប់បលុញញោម 55% និងសង្កសៃ 45% មាន5ស្រទាប់ការពារនឹងធានា10ឆ្នាំទឹកទី2ឈានចូលដល់បញ្ញាគម្រោះស្មារតីបានក្រាន់បើឡើងវិញហើយក៏ព្យាយាមបោះជង្គង់ទៅលើចត្រាចត្រាក៏ព្យាយាមបន្តដេញដូចទឹកទី1ស្ដាំរៃថែមឆ្វេងសើស្ដាំថែមទៀតចត្រាគោះម្ដាយទាត់ក្រៅមួយជើងទាត់ស្ដាំសងវិញអោស្នាមរៃចិត្តពីឡៅចត្រាទាត់ឆ្វេងមួយជើងឆ្វេងស្នាមសើស្នាមថែមតម្រៃឆ្វាយផ្កាកែងបោះឆ្វេងមកឡៅចត្រាលូនបញ្ញាព្យាមតាំងខុំសម្បិចទុកឲ្យជាប់មកប្រៅសិនព្រោះថារោពេលតឲ្យមិនតាន់បានចង្គងបោះឡៅចត្រាលោកអញ្ញាក់ណារិទ្ធីណាញេកីឡាករទី2មកកាលពីចុងទឹកទី1បញ្ញាត្រូវបានអញ្ញាក់ណារាប់ម្ដងហើយដោយសារតែកណ្ដាប់ដៃចិនច្រើនមែនទែនឥឡូវកណ្ដាប់ដៃរបស់ចត្រាឆ្វេងឆ្វេងចង្គងស្នាមចត្រាចាប់អោបកែងកាយឆ្វេងនេះធ្វើឲ្យបញ្ញាកាន់តែធ្ងន់មែនតើបាទមានស្នាមបែកនៅលើចើមរបស់កីឡាករបញ្ញាហើមធំមែនតើជាក់ត្បិញមកហើយ7អូបាទមិនអាចបន្តការប្រកួតបានទេទេគឺថាគ្នាប្រឹងឡើងចាញ់អួតទៅហើយពិតជាត្រូវខ្លាំងមែនតើបាទបាទសុខសោមសរសើរលនបញ្ញាបាទដែលព្យាយាមតស៊ូ
ជាមទ្រមបាទនៅក្នុងការប្រកួតថ្ងៃនេះកែងរបស់ឡាវចត្រាចុងក្រោយជង្គង់បាទចត្រាគ្នាស៊ូឲ្យគ្នាបាទបញ្ញាបាទបញ្ញាជាមស៊ូទ្រមនឹងតំនឹងកណ្ដាប់ដៃកែងគ្រាបញ្ញានឹងសុំទោសសូមអធិស្ឋានបាទនេះគឺជារូបភាពជីវិតបច្ចៈជាថ្មីតំងជង្គង់ស្ដាំរបស់ចត្រាឲ្យកែងឆ្វេងកែងឆ្វេងចុងក្រោយនេះធ្វើឲ្យបញ្ញាទប់ទល់ទ្រមលែងបានតែម្ដងបាទបញ្ញាក៏ព្យាយាមបដូរព្យាយាមសងអាវុធមកវិញខ្លះៗដែរក៏ប៉ុន្តែมันអាចទ្រាំទ្របាទទៅនឹងភាពខ្លាំងរបស់ឡាវចត្រាបានបាទរូបភាពយឺតៗជាបន្តទៀតដើម្បីឲ្យច្បាស់បាទរូបភាពយឺតៗនៅថ្ងៃនេះគឺកំងដោយឧបករណ៍ពិសេសដែលភីនបានរៀបចំជូនបាទឲ្យប្រិមត្តយើងបានទស្សនាពេញជ្រុងពេញមុំតែម្ដងបាទជានេះកន្លែងនេះគឺថាម៉ាំងទៅជង្គង់ថែមបាទចាប់ឲ្យបន្តិចពេលនេះបញ្ញាបាត់បង់ស្មារតីទៅហើយលែងមានអីតាំងគុំហើយបាទហើយមួយបងកោក្រមលើចិត្តណាទទួលបានជ័យជំនះដោយកីឡាករបង្គោលខៀវសំឡប់នៅក្នុងទឹកទី2លោកបញ្ញាគាត់សម្រួលអេរយាបារហើយសូមសម្លាប់អសាទរខ្លះៗទាំងអស់គ្នាបាទនេះគឺជាខ្សែក្រវ៉ាត់មាសដែលកំពុងតែកាន់នៅនឹងដៃរបស់លោកសុកវិចិត្របាទនាយកផ្នែកពាណិជ្ជកម្មរបស់ក្រុមហ៊ុន ISI Steel ខ្សែក្រវ៉ាត់មាសនៅថ្ងៃនេះរកឃើញម្ចាស់ជាផ្លូវការហើយយើងក៏មានប្រាក់រង្វាន់លើកទឹកចិត្តយ៉ាងច្រើនរួមទាំងវិញ្ញាបនបត្រលើកទឹកចិត្តបាទជូនដល់កីឡាករជ័យលេភីលេខ1និងកីឡាករលេខ2ផងដែរមាសមួយនេះដែលមានប្រាក់រង្វាន់ដល់ទៅ40លានរៀលឬក៏10000ដុល្លារសហរដ្ឋអាមេរិកបាទលោកបញ្ញាទទួលបានប្រាក់រង្វាន់លើកទឹកចិត្តចំពោះភាពជាអ្នករងជើងឯកខ្សែក្រវ៉ាត់មាសចំនួន8លានរៀលបាទសូមអបអរសាទរគុណចំពោះបញ្ញាផងដែរបាទដើម្បីជាការលើកទឹកចិត្តបាទដែលមានហត្ថលេខាពីអាដាមតាមឿនប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរពីបាទលោកសរយុទ្ធសុកសទ្ធិដែលជាអគ្គនាយកបាទទូរទស្សន៍ PNN ក៏ដូចជាលោកសុកវិចិត្របាទតំណាងជាន់ខ្ពស់របស់ក្រុមហ៊ុន ISI Steel ផងដែររង្វាន់40លានរៀលប្រគល់ជូនទៅកីឡាករឡាវចត្រាបាទនេះគឺជាខ្សែក្រវ៉ាត់មាសបំពាក់នៅលើចង្កេះរបស់ឡៅចត្រាដោយតំណាងរបស់ក្រុមហ៊ុន ISI Steel តំណាងរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរក៏ដូចជាស្ថានីយ៍ទូរទស្សន៍ PNN អបអរសាទរជាថ្មីជូនដល់ឡៅចត្រា